គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នករស់នៅក្នុងស្រុកនិងក្រៅស្រុកជាទីមេត្រីវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងនឹងអវកាសវិទ្យាសាស្ត្រមកចែករំលែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថារកឃើញភពថ្មី Exoplanet ទៀតហើយអង្គការ NASA ក្រុងប្រកាសលម្អិតនាពេលឆាប់ៗនេះអញ្ចឹងមានន័យថាអង្គការ NASA ក៏រកឃើញភពថ្មីបន្ថែមទៀតហើយប្រិមិត្តអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមនាំអារម្មណ៍ប្រិមិត្តទាំងអស់គ្នាមកតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅតែមុននឹងតាមដានសម្រាប់សូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀត Washington អង្គការ NASA នៅថ្ងៃប្រហោះសប្តាហ៍នេះនឹងធ្វើការប្រកាសព័ត៌មានដល់ធំមួយប្រចាំចុងឆ្នាំ2017នេះគឺជាការរកឃើញ exoplanet ឬភពក្រៅប្រព័ន្ធព្រះអាទិត្យយើងបន្ថែមទៀតក្រោយពីខ្លួនបានរកឃើញសរុបជាង2500ភពរួចទៅហើយចាប់តាំងពីការបាញ់បង្ហោះកែវយឺតអវកាស Kittler កាលពីឆ្នាំ2009មកនេះបើតាមការចេញផ្សាយដល់ space.com នៅព្រឹកថ្ងៃច័ន្ទទី11ខែធ្នូឆ្នាំ2017អង្គការ NASA បានបញ្ចេញព័ត៌មានពីទីស្នាក់ការរបស់ខ្លួនយ៉ាងដូចនេះថារបបកំហើញថ្មីនេះធ្វើត្រូវបានសម្រេចចេញដោយក្រុមអ្នកស្រាវជ្រាវតាមរយៈការប្រើប្រាស់ម៉ាស៊ីនសិក្សាទិន្នន័យ Google ម៉ាស៊ីនសិក្សាទិន្នន័យគឺជាបញ្ហាសម្បនិមិត្តមួយដែលអាចធ្វើការកំណត់តាមរយៈមធ្យោបាយថ្មីៗក្នុងការវិភាគទៅលើទិន្នន័យនានាដែលទទួលបានពីកែវយុទ្ធអវកាស Killer មកគួរបញ្ជាក់ផងថា Killer ធ្វើការស្វែងរកភពតាមរយៈការអង្កេតរាប់ខែរាប់ឆ្នាំចំពោះតារាណាមួយដែលជាមុខសញ្ញារបស់វារួចធ្វើការអង្កេតរកស្រមោលភពដែលជាមកហើយនៅពេលដែលវាចាប់បាននោះទិន្នន័យនានាត្រូវបញ្ជូនមកកាន់ប្រព័ន្ធកុំព្យូទ័រនៅលើផែនដីដើម្បីធ្វើការកំណត់បុគ្គលលក្ខណៈទូទៅដូចជាទំហំភពរយៈចម្ងាយភពនិងផ្កាយរបស់វាព្រមទាំងការវិភាគរូបភពដែលគេនឹងអាចធ្វើការសន្និដ្ឋានជំហានទី1អំពីលក្ខណៈបរិយាកាសឬធៀបផ្សំនៃភពនោះបានផងដែរសម្រាប់ភពជាង2500ភពដែលត្រូវបានរកឃើញកន្លងមក 70% ក្នុងចំណោមនោះគឺត្រូវបានកំណត់សញ្ញាខ្លះៗដែលតម្រូវឲ្យមានការសិក្សានិងវិភាគបន្តទៀតប៉ុន្តែពីនេះភពទាំងអស់គឺត្រូវបានរកឃើញក្រោយពីគិតលើធ្វើការអង្កេតនៅលើផ្កាយនានាសរុបជាង 150,000 ផ្កាយហើយដូច្នេះថាតើភពចំនួនប៉ុន្មានទៀតនឹងមានលក្ខណៈពិសេសបែបណាដែល NASA ទើបកំណត់បាននោះមានតែរងចាំថ្ងៃប្រហោះសប្តាហ៍ត្រូវនឹងព្រឹកថ្ងៃសុក្រវេលាពេលវេលានៅកម្ពុជា NASA នឹងប្រកាសជាផ្លូវការអញ្ចឹងមានន័យថា NASA ក៏រកឃើញភពថ្មីថ្មីបន្ថែមទៀតហើយអញ្ចឹងនៅសប្តាហ៍នេះឯង NASA ថ្ងៃប្រហោះគាត់នឹងប្រកាសជាផ្លូវការហើយតើភពនឹងរកឃើញថ្មីថ្មីទៀតនឹងមានភពអីខ្លះ
នេះជាកំបកកំហើយថ្មីបន្ថែមទៀតហើយប្រិមិត្តអញ្ចឹងអត្ថបទនេះសូមមិនចប់តែប៉ុណ្ណេះសូមប្រិមិត្តអរគុណជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតបាទសិនជាខ្ញុំបាទអានទៅមានខុសឆ្គងត្រង់ណាសូមប្រិមិត្តអរគុណខន្តីអភ័យទោសដល់រូបខ្ញុំបាទផងបាទសូមអរគុណ